បាទសួស្តីបងបងអ្នកបកាត់អាឡកនិងអ្នកលេងលោកដៃថ្មីដែលពួកគាត់ចង់រៀនបកាត់អាឡកហ្នឹងហើយអឺដែលបងបងយើងចង់បានមេយកទៅបកាត់ណាហ្នឹងហើយមេនេះខ្ញុំធ្លាប់បកាត់បានអឺពីរពីរសបុកអីហ្នឹងហើយខ្ញុំធ្លាប់បកាត់បានពីរសបុកហើយហ្នឹងហើយ បាបាវាយបាវាយមេហ្នឹងហើយបាវាយមេពេកចាប់បាចេញហ្នឹងហើយចាប់បាចេញប្រហែលជាមួយអាទិត្យអីហ្នឹងហើយហើយឥឡូវរោឈ្មោលទៀតអីហ្នឹងឥឡូវរោឈ្មោលខំហ្នឹងហើយហើយសម្រាប់បងប្អូនយើងដៃថ្មីហ្នឹងដែលគាត់ចង់បង្កាត់ត្រឡោកហ្នឹងហើយអឺអឺនេះដាក់លក់ណាបងណាហ្នឹងហើយដាក់លក់ឲ្យដាក់លក់មេមួយគ្រាប់ហ្នឹងហើយឲ្យបងបងយើងដែលដៃថ្មីគាត់ចង់បង្កាត់ត្រឡោករៀនបង្កាត់ត្រឡោកអីចឹងណាហ្នឹងហើយស្អាតមេនេះស្អាតហើយសលេងធំសលេងធំគុកមួយហ្នឹងហើយល្ងាវដូចឈ្មោលនិយាយរងល្ងាវដូចឈ្មោលចឹងហ្នឹងហើយហើយសម្រាប់បងប្អូនយើងចង់យកទៅបង្កាត់បន្តហ្នឹងហើយហ្នឹងហើយដាក់លក់ណាបងណានឹងដាក់លក់ហើយលក់អត់ថ្លៃទេហ្នឹងហើយលក់សម្រាប់បងប្អូនដែលយើងដៃថ្មីយើងយកទៅបង្កាត់ហ្នឹងហើយលក់តែ100000ទេហ្នឹងហើយលក់តែ100000ទេហ្នឹងហើយសម្រាប់បងប្អូនយើងចង់បានយកទៅបង្កាត់បន្តណាបងណាហ្នឹងហើយលក់តែ100000ទេហ្នឹងហើយចេះក្រាបពងចេះភ្ជុកចំណីអីខ្លួនឯងហ្នឹងហើយហើយសម្រាប់បងប្អូនយើងមានមេដោះសម្រាប់សកូទៀតហ្នឹងហើយកាន់តែងាយស្រួលទៀតហ្នឹងហើយហើយសម្រាប់បងប្អូនយើងចង់បានយកទៅបង្កាត់បន្តណាបងណាហ្នឹងហើយហើយតាក់ទងមកហ្នឹងហើយលក់តម្លៃធូរថ្លៃទេបងណាហ្នឹងហើយលក់តែ100000ទេហ្នឹងហើយ100000ទេស្អាតទេបងមេនេះស្អាតទេហ្នឹងហើយអរគុណច្រើនអឺសម្រាប់កូនវាហ្នឹងហើយសម្រាប់កូនវាអឺសបុកទី1ហ្នឹងហើយអឺមានបងប្អូនយើងគាត់យកហើយហ្នឹងហើយបងប្អូនគាត់យកហើយសបុកទី1ហ្នឹងហើយបុកទី1លក់ឲ្យបងប្អូនយើងអឺមកគូអឺ50ហ្នឹងហើយមកគូ50ដុល្លារហ្នឹងហើយហើយសបុកទី2ហ្នឹងហើយសបុកទី2បានកូនតូលហ្នឹងហើយកូនតូលហ្នឹងខ្ញុំក៏ធ្លាប់ផុសមុនដែរហ្នឹងហើយផុសអឺវីដេអូមុនដាក់តម្លៃ100000ហ្នឹងហើយដាក់តម្លៃ100000ហ្នឹងនឹងកូនតូលរបស់វាហ្នឹងហើយកូនតូលរបស់វាហ្នឹងហើយនៅទេអត់ទាន់មានបងប្អូនយើងយកទេហ្នឹងហើយទៅទៅចាប់ចេញពីទ្រង់ធំហ្នឹងហើយទៅចាប់ចេញពីទ្រង់ធំឲ្យបងប្អូនយើងមើលហ្នឹងហើយអឺនេះហ្នឹងហ្នឹងហើយសម្រាប់កូនតូលមួយគ្រាប់នេះណានេះហ្នឹងហើយកូនវាហ្នឹងហើយស្អាតរូបរាងធំស្អាតហ្នឹងហើយទៅដោះកម្មអឺតិចតួចហ្នឹងហើយទៅដោះកម្មតិចតួចកូនលោកទៅ2ខែហ្នឹងហើយកូនលោកទៅចូល2ខែទេហ្នឹងហើយតែហ៊ានល្ងាវណាហ៊ានល្ងាវសលេងធំសលេងធំគុកមួយហ្នឹងហើយសលេងធំធំហើយគុកមួយដូចមេអញ្ចឹងសលេងធំដូចមេអញ្ចឹងហ្នឹងហើយហ្នឹងហើយមានហៅបកែមណាបងណាហ្នឹងហើយស្រាប់ហើយបើបងប្អូនយើងចង់បានកូនហ្នឹងហើយកូនវានេះគឺថ្លៃ100000ហ្នឹងហើយថ្លៃ100000ដូចគ្នាហ្នឹងហើយមេវាលក់ថ្លៃ100000ហើយកូនវាមួយនេះក៏លក់ថ្លៃ100000ដែរហ្នឹងហើយហើយកូនវានេះកូនតូលហ្នឹងហើយកូនតូលមកគ្រាប់ទេហ្នឹងហើយហើយយើងមើលទៅភាគរយឈ្មោលច្រើនហ្នឹងហើយព្រោះយើងស្ដាប់សលេងទៅសលេងធំណែនហើយគុកមួយវាសលេងធ្ងន់ដែរអញ្ចឹងណាហ្នឹងហើយហើយសម្រាប់បងប្អូនយើងចង់បានហ្នឹងហើយចង់បានមេក៏លក់ដែរថ្លៃ100000តាក់ទងមកហើយបើសិនជាបងប្អូនយើងចង់បានកូនមួយគ្រាប់នេះក៏បានដែរណាកូនតូលស្អាតបងសលេងស្អាតសលេងធំស្អាតណាកូននេះហ្នឹងហើយអរគុណច្រើនសម្រាប់បងប្អូនយើងចង់បានណាបងណាហ្នឹងហើយតាក់ទងមកតាមលេខទូរស័ព្ទហ្នឹងអរគុណច្រើន។